ងសម្រាប់បងប្អូនទាំងអស់គ្នាថ្ងៃនេះទៅពេលយើងជួបក្នុងកម្មវិធីចូលឆ្នាំថ្ងៃបុកហើយប្រដៅប្រដៅបងប្អូនដែលទៅជាពេលវេលាបង្ហាញពីសេចក្តីស្រឡាញ់របស់បងប្អូនដែលមានចំពោះព្រះម្ចាស់អង្គចិត្តព្រះអង្គហើយអរសប្បាយនឹងគ្រាអ្វីដែលបងប្អូនកំពុងតែឈរនៅបទពីនេះយើងបានអានជាមួយគ្នាតាមរយៈលោកបាសេរីវត្តបន្តិចទៅគឺ6ជាបានទី4ប្រហែលប្រខោ8តបអាចពួកអ្នកដែលបានឃើញម្ដងទាំងពួកអង្គទាននៃខាងសួរក៏បានចំណាយនៃព្រះវិញ្ញាណបរិសុទ្ធហើយពួកព្រះបន្ទូលដ៏ល្អនៃព្រះទាំងកើតបារមីរបស់បរិឡោមនេះរួចជាទៅវិញមនុស្សគ្មានផ្លូវណានឹងនាំឲ្យទីប្រែចិត្តម្ដងទៀតទេដែលពួកគេបានឆ្កាងព្រះបត្រានៃព្រះខាងឯខ្លួនគេរួចទៅហើយព្រមទាំងបានធ្វើឲ្យត្រង់ហាលមុខនៅកណ្ដាលជំនុំផងរបស់ដៃណាដែលបានមានទឹកភ្លៀងដែលធ្លាក់មកជាញយោរួចបង្កើជាបន្លែមានប្រយោជន៍ដល់អ្នកដែលបានភីរស់នោះបានទទួលប្រកបហើយតែដៃណាដែលបង្កើសុខតែបន្លានិងអញ្ចាញវិញដៃនោះនឹងត្រូវបោះបង់ចោលចេញក៏ចិត្តនឹងត្រូវបដិសាហើយនោះមកចុះបំផុតនឹងត្រូវដុតចោលផងបាទសូមសូមចិត្តព្រះម្ចាស់យេស៊ូវឲ្យកូនអរព្រះគុណព្រះអង្គសម្រាប់ពេលវេលានេះកូនអរព្រះគុណព្រះអង្គក៏សូមថ្វាយពេលវេលានេះជូនព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនបទានរបស់ពុកខ្ញុំវិញចំណងជាថាយើងបានទទួលពូនពិតបានមាននៅក្នុងជីវិតជាថាបើសិនជាយើងនិយាយអំពីពុទ្ធនៅក្នុងព្រះម្ចាស់គឺសម្បត្តិរបស់ទូអង្គព្រះមានបុរសគឺជាពុទ្ធដែលបានដាក់នៅក្នុងចិត្តរបស់យើងពុទ្ធគឺពុទ្ធដែលល្អពុទ្ធជាពុទ្ធរបស់ព្រះគឺសម្បត្តិរបស់ទូអង្គព្រះមានបុរសដែលកំពុងតែស្ថិតនៅក្នុងជីវិតរបស់យើងព្រះអាយចិត្តរបស់យើងព្រះធៀបដូចជាដីដែលគឺសម្បត្តិទៅលើចិត្តរបស់យើងបាទអញ្ចឹងជាការពួចល្អពួចល្អប៉ុន្តែបំដីអត់ល្អសូថាតើវាអាចបង្កើតអ្វីបានបំដីវាអត់ល្អពួចដល់ប៉ុតព្រះវិញ្ញាណបរិសុទ្ធបានបញ្ចាំនៅក្នុងជីវិតរបស់យើងហើយប៉ុន្តែបើជាចិត្តរបស់យើងគឺជាចិត្តបាទដែលអត់បង្កើតទោះបីពូជល្អប៉ុណ្ណាក៏ដោយគោលនៅតែអត់ប្រចាំក៏ដែរតែមិនមែនបានតែពូជល្អប៉ុន្តែប្រដីអត់ល្អគឺវាមិនអាចផលបង្កើតផលផ្លែបានទេអត់ទេវាអត់ទៅទេចឹងថ្ងៃនេះគឺយើងចង់រៀនជាមួយគ្នាពិចារណាជាមួយគ្នាអំពីជីវិតរបស់យើងដែលយើងដាក់ឯងនៅក្នុងស្ដីចម្រិតរាល់ថ្ងៃយើងត្រូវពិនិត្យខ្លួនយើងថាតើនៅក្នុងប្រអប់ម្ចាស់តើយើងជាកូនឬតើកូនធ្វើឲ្យព្រះអម្ចាស់ព្រះសពតីឬជាកូនមួយដែលធ្វើឲ្យព្រះអម្ចាស់ហៅមកតើកូនហៅមកជាកូនរបៀបណាបាទយើងបើសិនជាយើងមានកូនខ្ញុំមានកូនបងប្អូនក៏មានកូនពីគ្នា
នៅពេលណាដែលកូនវាអត់ស្ដាប់ប្រកបយើងយើងចង់ឃើញកូនព្រោះនៅស្ដាប់ប្រកបព្រោះនៅឲ្យបានល្អប៉ុន្តែបើកូនមិនល្អវិញថាសួរថាបង្ហាញថាកូននោះស្រឡាញ់យើងខ្លាំងទេវាអត់ស្រឡាញ់ខ្លាំងទេកូននោះស្រឡាញ់យើងកូនកុំធ្វើអ្វីឲ្យប៉ះពាល់ចិត្តកុំធ្វើអ្វីអត់មកបានចិត្តបើសម្រាប់ខ្ញុំផ្ទាល់មកខ្ញុំមានកូនស្រីនិងកូនប្រុសក៏ដោយខ្ញុំទីចង់និយាយថាចាស់បុរាណក៏ថាចុះប៉ុន្តែបើមានកូនស្រីខ្ញុំអត់ចង់ឲ្យកូនខ្ញុំមានចិត្តពលីចង់ជិះដើរហើយជាមួយយុវជនណាសួរពេកអត់ខានទេខ្ញុំដូចជាប្រចាំជាប្រចាំបើគេច្រើនថាខ្ញុំដូចជាយល់ដឹងច្រើនតែហើយក៏នៅតែចាស់ក៏រឹងខ្ញុំខ្លាចគេធ្វើទៅលើធ្វើទៅលើដូច្នេះវាធៀបអប្រចាំនឹងចាស់ប៉ុន្តែទី2ចំណុចដែលហៅមុខនេះចំណុចដែលហៅមុខតើហៅមុខសម្រាប់លើអ្វីសម្រាប់គេធ្វើធ្វើអ្វីវាអត់ល្អសោះវាអត់ល្អសោះគេអាចសម្រាប់កិច្ចក្នុងការតទួលនឹងការធ្វើអ្វីមួយតែអត់មានគិតថាតើអពុកឯងសុខទេឬក៏ខ្ញុំគិតថានៅពេលណាដែលខ្ញុំស្រឡាញ់កូនខ្ញុំបាទខ្ញុំចង់បានឲ្យកូនខ្ញុំធ្វើអ្វីដើម្បីខ្ញុំពេញចិត្តឲ្យខ្ញុំសប្បាយចិត្តខ្ញុំក៏ត្រូវតែដឹងថាព្រះទេដែលសម្លឹងមកខ្ញុំទើបខ្ញុំចង់បានឲ្យវិញកូនដូចគ្នាកុំយើងចង់បានពីកូនចង់ឲ្យកូនស្ដាប់បង្គាប់ប៉ុន្តែយើងជាឪពុកជាម្ដាយនឹងមិនដាល់បានស្ដាប់បង្គាប់ព្រះផងបើយើងចង់ឲ្យកូនស្ដាប់បង្គាប់ព្រះអង្គម្ចាស់ចង់ឲ្យស្ដាប់បង្គាប់យើងវាត្រូវយើងជាឪពុកម្ដាយស្ដាប់បង្គាប់ព្រះមុនយើងគិតថាប្រើសេរីភាពរបស់យើងចង់ធ្វើអ្វីស្រេចចឹងចង់ធ្វើអ្វីស្រេចចឹងយើងត្រូវគិតអំពីពូល្អឥឡូវគេបានយកបានយើងប្រងចេះបោះសោយរីកលើកបណ្ដាជាពុទ្ធិកាប៉ុន្តែមានពូចំនួនខ្លះទទួលប្រងចេះឲ្យប៉ុនជីវិតរបស់គេក៏នៅទៅដូចជាអស់ស្រួលសោះខ្ញុំចង់ឲ្យបងប្អូនពិបាកចុះប៉ុន្តែអត់ពិបាកក្នុងសេរីភាពគប់អភិបាលក្នុងសន្តិភាពពិតណាហើយយើងយកបណ្ឌិតព្រះអង្គម្ចាស់យកប្រើថាដោយសារខ្ញុំជឿបានពិបាកប៉ុន្តែមិនមែនទេការដឹកពិបាករបស់យើងគឺពិបាកដែលយើងកំពុងតែដឹកនាំដល់ខ្លួនយើងដឹកនាំដល់ខ្លួនយើងហើយយើងធ្វើឲ្យព្រះអង្គម្ចាស់ទ្រង់ហាមមកធ្វើឲ្យព្រះអង្គម្ចាស់ទ្រង់អបាយមែនទេតើព្រះអង្គម្ចាស់ទ្រង់ហាមមកទេបើសិនជាយើងធ្វើអញ្ចឹងយើងជាគ្រីស្ទសក់ធ្វើអញ្ចឹងព្រះអង្គម្ចាស់ហាមមកអមាមែនទេត្រង់អមត្រង់សក់ស្ដាយណាកូននឹងស្គាល់ពីព្រះបន្ទូលរបស់ព្រះស្គាល់ពីព្រះចេស្តារបស់ព្រះថាការដែលបានស្ដាប់ប្រកបពីនឹងមានអ្វីកើតឡើងសម្រាប់យើងដឹងទាំងអស់បំតែនៅតែធ្វើនៅតែធ្វើខ្ញុំអត់ចង់ឃើញខ្ញុំអត់ចង់ឃើញគ្រីស្ទបរិស័ទដែលរស់នៅស្ទើរតែចិត្តស្ទើរក្បាលទេមិនមែនជាគ្រីស្ទបរិស័ទមួយរស់នៅដោយគ្មានចំហច្បាស់លាស់ទេបើប៉ុណ្្នឹងចុះប៉ុន្តែសូមឲ្យប៉ុណ្ណឹងប៉ុតកុំឲ្យវាឆ្នាគឺអត់ប៉ុន្តែឲ្យវាឈានពីតិចទៅប៉ុនវាប៉ុតម្នាក់គឺប៉ុតពីរអ្នកគឺប៉ុត10អ្នកគឺប៉ុត100អ្នកគឺប៉ុតប្រយោជន៍ជំនឿរបស់យើងគឺសម្បត្តិលើចិត្តរបស់យើងដែលដឹងជាក់ថានៅបានដោយសង្ឃឹមជាសម្គាល់ពីអ្វីដែលយើងមើលមិនឃើញចិត្តរបស់យើងគឺអញ្ចឹងព្រោះអីអ្វីដែលមើលឃើញមិនអាចបំពេញទឹកចិត្តយើងបានទេពេលដែលខ្ញុំឡើងមកតាន់ដល់ខ្ញុំ
ប្រតិនឹងកោខ្ញុំបាននិយាយពួកខ្ញុំបើខ្ញុំធ្វើពីបន្ទោបន្ទុតខ្ញុំក៏អត់មានខ្លួនរងចិត្តដែរមិនអាចយកអ្វីដែលមើលឃើញមកពេញទឹកចិត្តខ្ញុំបានទេបើស្អាតឲ្យខ្ញុំមិនចាំអត់ឲ្យព្រះអង្គចាស់ទ្រង់ហាមុខដោយសារលោកកេងទិញមកបានតាមយកទ្រព្យសម្បត្តិតាមយករូបសម្បត្តិតាមយកអំណាចតាមយកអ្វីអ្វីទាំងអស់ព្រោះអីខ្ញុំយើងទាំងអស់គ្នាពេលថាខ្ញុំយើងទាំងអស់គ្នាដែលជាអ្នកបានគោរពជឿព្រះអង្គចាស់ដូចគ្នាទាំងខ្ញុំទាំងបងប្អូនដូចគ្នាយើងទេសកោជាទេសកោដែលដែលបម្រើព្រះអង្គចាស់បាទជីវិតរបស់ខ្ញុំខ្ញុំគាត់ដឹងថាបើខ្ញុំអត់បានបម្រើព្រះអង្គចាស់ជីវិតរបស់ខ្ញុំក៏ពុតទៅចាស់ដែរចាស់ដែរអញ្ចឹងតែជីវិតដែលបន្តឲ្យមានបង្ហើបដកទៅមុខទៀតបានគឺជីវិតមួយដែរថ្ងៃនេះម៉ោងនេះបម្រើព្រះអង្គចាស់កំណត់គិតគឺក្នុងព្រះអង្គចាស់និយាយស្ដីក្នុងព្រះអង្គចាស់ខ្ញុំមិនគិតពីរឿងអ្នកណាពេញចិត្តឬអ្នកណាមិនពេញចិត្តតែពេលដែលខ្ញុំយល់ទេប៉ុន្តែសំខាន់បំផុតគឺខ្ញុំចង់ធ្វើឲ្យគ្រប់បែបយ៉ាងនោះឲ្យត្រង់សុខអតីតត្រង់សុខអតីតខ្ញុំស្ងប់ចិត្តបាទខ្ញុំស្ងប់ចិត្តអញ្ចឹងយើងសូមឲ្យយើងមានចំហច្បាស់លាស់បានខកបួនបិទដបិតឯពួកអ្នកដែលបានព្រឹកម្ដងទាំងគ្រូអំណោយទាននៃឋានសួគ៌ក៏បានចំណាយនៃព្រះវិញ្ញាណបរិសុទ្ធហើយភ្លក់ព្រះបន្ទូលដ៏ល្អនៃព្រះទាំងបានបីបរឡោករបស់បរឡោកនេះបាទគឺនៅពេលដែលយើងជឿយើងបានភ្លក់ណាបានភ្លឺយើងអត់មានងងឹតទេបាទព្រះបន្ទូលគឺយើងបានទទួលហើយប៉ុន្តែខុសមួយថាម៉េចរួចធ្លាក់ទៅវិញនោះគ្មានផ្លូវណាដែលនាំឲ្យប្រែចិត្តម្ដងទេបើព្រោះគេបានឆ្កាងព្រះបន្ទ្រានៃព្រះខាងឯគ្រូគេរួចទៅហើយព្រមទាំងធ្វើឲ្យត្រង់ហាមកនៅកបាពុទ្ធជំនុំផងបាទនេះសូមឲ្យយើងប្រយ័ត្នទាំងអស់គ្នាអ្នកខ្លះខុសជំនឿនេះអ្នកខ្លះខុសខុសជំនឿទៅប៉ុន្តែចំណុចដែលយើងត្រូវពិចារណាបើយើងរួមសិនជំនឿយើងស្កប់ចិត្តហើយនឹងដឹកក្នុងស្ដីជំនឿព្រោះឲ្យប្រមាចាស់ទាំងសកម្មភាពគ្រប់ទាំងកំណត់ដែលយើងគិតគ្រប់ទាំងកំណត់ដែលយើងគិតយើងមិនបែកចំពោះមុខគេយើងល្អប៉ុន្តែក្រោយខ្នងគេយើងអត់ល្អជាខ្មាស់ដូចជាយើងជារូបតែដេញពុតពុតយកអត់អាចរស់ជាបានទេអត់អាចរស់ជាបានយើងរស់ស្នេហ៍ពុតស្នេហ៍ពុតគឺបានន័យថាទីកន្លែងណាកណ្ដោកំណត់ដែលយើងគិតគ្មានដល់ដល់កណ្ដោបាទតែយើងក៏គង់តែគិតដូចគេបាទហើយយើងត្រូវដាក់សំណួរសួរថាបើខ្ញុំគិតចឹងតើព្រះគ្រូសុខអត់ទេដែរអត់យើងចង់បានយើងចង់បានអ្វីពីព្រះអម្ចាស់ចង់បានប្រពោព្រះអម្ចាស់ដែលបានប្រទានសម្រាប់យើងហើយប្រពោនោះគឺត្រៀមសម្រាប់តែយើងទាំងឯងសម្រាប់យើងទាំងអស់គ្នាទាំងឯងប៉ុន្តែប្រពោដែលមិនធ្លាក់គឺដោយសារជីវិតរបស់យើងគឺជីវិតមួយដែលបាត់អស្ចារ្យស្អាតនៅចំពោះព្រះអម្ចាស់សោះហើយល្មមយើងល្មមរហូតអត់ចេះឈឺចាក់នឹងអ្វីមួយដែលយើងបានធ្វើទេយើងអត់ចេះឈឺចាក់សោះជាគាត់គិតថាការងារទាំងអស់នេះមិនមែនស្រួលធ្វើទេព្រោះការល្អនេះពិបាកធ្វើណាបានជាពិបាកទេបានប្រមចាស់បានបញ្ចាំព្រះវិញ្ញាណប្រមចាស់នៅក្នុងយើងដើម្បីជាជំនួយជួយយើងជួយបញ្ញាពិបាកក្នុងការធ្វើមិនគឺយើងមិនពឹងអត់លើព្រះវិញ្ញាណអសុបឲ្យប្រមចាស់ព្រមជួយយើងផងប៉ុន្តែយើងបែរទៅជាមិនធ្វើតាមហើយបាក់ខ្សែប្រមចាស់ដែលគង់នៅជាមួយយើងទៀតតើជាគ្រីស្ទបោះសត្វពីបាច់នេះគ្រីស្ទបោះសត្វពីបាច់នេះគឺជាបញ្ហាឬអ្នកណាជឿវាមកជឿទៅជារបស់គេយើងអត់ចង់និយាយបាក់ពណ៌ទេប៉ុន្តែស្នេហ៍ពិតនៅក្នុងខ្ញុំដែលខ្ញុំជឿគឺអញ្ចឹងតែបងប្អូនគិតថាបើខ្ញុំកំពុងតែចែកចាយពីមិនជាស្នេហ៍ពិតតែទៅវិញមក
ថាប្រាប់អញ្ចឹងតែរៀនមករៀនចឹងមិនគួរឯងរៀនចឹងអត់តែប្រព័ន្ធហ៊ានអានថាប្រញ្ញាមកធ្វើកោចិត្តប្រពោថាឲ្យប្រាប់ខ្ញុំថាលោកឯងចាចាខុសខ្ញុំស្ដាប់លីអត់តែប្រកបតើប្រព័ន្ធមានអ្វីដែលអានអានថាខ្ញុំកំពុងទៅនិយាយនេះពុកចាចាខុសមួយស្រីប៉ុតវាឲ្យបងប្អូនត្រង់ធ្វើបងប្អូនធ្វើឲ្យស្អីចឹងប្រព័ន្ធថាប្រព័ន្ធធ្វើត្រូវគឺអត់ខ្ញុំអត់ទទួលយកកាសទេដូច្នេះយើងអត់អាចខ្វល់នឹងនេះបានដែរគេកំពុងតែគិតពីយើងចាំតែប៉ុន្តែខ្លួនយើងខ្ញុំចង់ឲ្យតែខ្លួនខ្ញុំតែបងប្អូនគឺខ្លាចតែជាកូនមួយដែលប្រកបចាស់ធំនិយមមានជំនួយសុបាយចិត្តគឺបុយមិនដែរមិនប្របាក់ថាអ្នកមានកូនស្រីបានជាប្រចាំតែពីកូនប្រុសរបស់កូនប្រចាំនេះខ្ញុំជឿចិត្តតែបងសង្ឃឹមគាត់ប្រចាំនេះគឺពេលឲ្យកូនគាត់ជាតដាលទៅណាសេចក្ដីគឺគាត់គិតដូចគ្នាចូលទ្រាំជាកូនស្រីគឺគិតដូចគ្នាចូលទ្រាំបងយើងជារៀងរបស់នគរឋានសួគ៌តើព្រះពុទ្ធមេដាបងយើងត្រង់ប្រចាំយើងប៉ុណ្ណាប្រចាំយើងប៉ុណ្ណាមិនគឺយើងបញ្ចុះទៀតបេះដូងរបស់ព្រះម្ចាស់ដែលសម្រាប់យើងផងដែលព្រះម្ចាស់សុខិតសុខុតមកជួយខាងបិសាបិសាសេចក្តីសម្រាប់យើងប៉ុន្តែយើងយកសេចក្តីសម្រាប់ព្រះម្ចាស់មកជន់ឆ្លីមកជន់ឆ្លីទៅយ៉ាងម៉េចគឺជាប៉ុណ្ណាបកទី2ក៏បន្តចំពោះពូនខត18ថាបានបញ្ជាក់ថាដូច្នេះយើងមិនចាប់អារម្មណ៍នឹងអ្វីអ្វីដែលផ្ទៃមួយឃើញខ្លាំងគឺយើងចាប់អារម្មណ៍នឹងអ្វីអ្វីដែលផ្ទៃមើលមិនឃើញទៅវិញតែបើអ្វីអ្វីដែលផ្ទៃមួយឃើញនោះមិនថប់ថេរទេដែលយើងធ្វើឲ្យព្រះម្ចាស់ហាមុខក៏ដោយសារយើងស្រឡាញ់អ្វីដែលមើលឃើញត្រង់អ្វីអ្វីដែលមើលមិនឃើញយើងអត់ជាស្រឡាញ់គេថាស្រឡាញ់នេះកើតបើអត់មើលឃើញខ្ញុំស្រឡាញ់បែបអានោះគឺជាពូសាច់ឈាមទេជាពូសាច់ឈាមទេរីឯយើងក្នុងព្រះម្ចាស់ពាក្យថាយើងស្រឡាញ់អ្វីដែលមើលមិនឃើញគឺយើងស្រឡាញ់នឹងគ្រប់ចិត្តទៅធ្វើដែលមាននៅក្នុងចិត្តរបស់យើងដែលដឹកមកតែពូមើលឃើញយើងស្រឡាញ់វាណាស់ស្រឡាញ់ចិត្តកំណត់ដឹងណាស់ហើយចិត្តកំណត់ដឹងគឺព្រះម្ចាស់ព្រមគង់នៅជាមួយយើងព្រះម្ចាស់យើងធ្វើជាប្រវៀនរបស់ព្រះម្ចាស់ក្នុងដែរហើយយើងមិនបានសួរចិត្តយើងថាយើងកំពុងតែចិត្តនឹងអីកំពុងស្រឡាញ់អ្វីទេអីឯងគួរជាបញ្ហានៅកន្លែងនេះខ្ញុំជួយចាត់ប្រាប់ពីមួយដែលរស់នៅហើយថាស្ទើរតិចស្ទើរកណ្ដាលខ្ញុំជួយចាត់ប្រាប់ពីថាកុំរស់នៅអត់គឺថាគឺថាដើម្បីគឺថាហ្នឹងក៏អញ្ចឹងស្ដាយណាបងប្អូនគិតដូចស្ដាយថាយើងមកជឿព្រះម្ចាស់លោកកៃស្អប់យើងហើយបងប្អូនដែលអត់ជឿគេស្អប់យើងហើយហើយដល់ពេលយើងមកជឿទៀតយើងមិនច្បាស់លាស់ទៀតទេមិនច្បាស់លាស់ស្ដីជំនឿទៀតអាលោកស្អប់ណាមកជឿព្រះម្ចាស់គឺមិនច្បាស់ទៅទៀតទៅមានប្រយោជន៍អីបងប្អូនគេស្អប់ហ៎គឺអត់ទៅច្បាស់អត់ច្បាស់បងហើយថ្ងៃណាមួយនេះនឹងឃើញខ្ញុំជាយ៉ាងណាកុំឲ្យគេថាយេស៊ូវមិនយេស៊ូវបពុតប៉ុនបពុតហ្នឹងបបាក់មែនទេអ្នកឯងស្អប់ដោយសារតែអ្នកឯងមិនដឹងថ្ងៃណាមួយអ្នកឯងដឹងអ្នកឯងនឹងខកចិត្តអ្នកឯងប្រាប់ពីសក្ដិស្ដាយដែលខ្ញុំមិនស្មានថាគ្រីស្ទគាត់សត្វល្អយ៉ាងជាសោះដូច្នេះគេព្រះសួរចិត្តយើងណាសួរចិត្តយើងហើយខំបង្កបដបដីណាដែលបានមានទឹកភ្លៀងដែលធ្លាក់មកជាញយញយរួចបង្កើតជាបន្លែមានប្រយោជន៍ដល់អ្នកដែលជួព្រោះនោះបានទទួលប្រកបហើយនេះដីណាដែលបានមានទឹករួចធ្លាក់មកជាញយញយគឺបានតែថាអ្នកជឿចិត្តរបស់អ្នកដែលជឿចិត្តដែលមានព្រះវិញ្ញាណរបស់ព្រះអម្ចាស់ដែលបានទទួលយកព្រះបន្ទូលនៅក្នុងជីវិតរួចបង្កើតជាបន្លែនោះមានប្រយោជន៍ដល់អ្នកដែលជួបាទចឹងយើ
ងត្រូវសួរនឹងយើងថាតើនៅក្នុងព្រះម្ចាស់យើងបានបង្កើតអ្វីខ្លះនៅក្នុងជីវិតរបស់យើងនៅក្នុងព្រះម្ចាស់នេះរបស់យើងនេះសំខាន់ណាស់បងប្អូនជួនកាលបងប្អូនរស់នៅក្នុងគ្រួសារមួយវាមានអ្នកចិត្តខាងជាច្រើនដែលគេអត់ជឿព្រះម្ចាស់ធ្វើយ៉ាងម៉េចក៏ឲ្យគេយកនិយាយកើតទៅអ្នកឯងស្អប់ប្រសាសម្រាប់ជំនឿសុខចិត្តប៉ុន្តែក៏ឲ្យស្អប់ប្រសាយើងមិនល្អបើសារពាក្យសម្ដីដែលសារចិត្តគំនិតរបស់យើងមិនល្អនោះយើងក៏បានទទួលអ្វីទេហើយនឹងឯងដែលហៅថាបង្ហាញថាធ្វើឲ្យព្រះម្ចាស់ត្រូវការនោះក៏ប៉ុន្តែបើសិនជាយើងរស់នៅបាទដែលធ្វើអ្វីគ្រប់បែបយ៉ាងទាំងអស់រូបក្នុងព្រះបន្ទូលរបស់ព្រះម្ចាស់ហើយបើសិនជាគេស្អប់យើងដោយសារសេចក្តីជំនឿរបស់យើងហើយស្អប់ចិត្តព្រះម្ចាស់ថានឹងបានទទួលគាត់ខ្ញុំចង់លើករឿងមួយដើម្បីបងប្អូនងាយស្រួលកាយយល់ខ្ញុំកាក់ខ្ញុំទៅពីខ្ពេងបងប្រុសខ្ញុំគាត់ចេះគាត់ចេះពេលតែគាត់កាន់គាត់រៀនឌីប្លូមខ្ញុំនៅរៀនសាខាទី4ទី5ប៉ុណ្ណឹងទេពេលតែគាត់ទៅស្រុកគាត់តែងតែជ្រើសរើសចូលចិត្តដាំដើមចេកតែល្អល្អគាត់ដាំតែចេកអាចចេកពីបងអាចចេកពីបងពូតែវាធ្លាក់មកអត់ដល់ស្ទមសុខសុខតពេញដល់សុខសុខធ្លាក់មកស្ទមតែដល់ដីបាទប៉ុន្តែរបៀបដែលគាត់ដាក់គាត់មិនមែនដាំចេកមួយដើមប៉ុណ្្នឹងគាត់ជីកម្ដៅប៉ុណ្្នឹងទេអត់ទេគាត់ជីកម្ដៅធំណាស់ជីកម្ដៅធំហើយជីកខ្ទង់ចំ1ម៉ែត្របាទហើយគាត់ជីកឲ្យជ្រឹកដីកលីបានដាក់កូននឹងចូលចូលមកគាត់ដល់ពេលគាត់ប្រាប់ថាអូនអត់ចាំមើលតែយីមកដល់ពេលវាដុះឡើងទេគុំវាធំណាស់គុំវាធាត់ល្អណាស់បើសាក់ដីយើងទៅលាយហើយទីមួយទីពីរអាចទៅចាក់ទឹកវាឲ្យជក់អូនចាក់ទឹកឲ្យជក់គាត់បណ្ដាយបណ្ដាយយើងដល់ចឹងកន្លះខែឬមួយខែយើងគាត់ត្រូវមកត្រួតពិនិត្យគាត់អត់មានដីជាមួយយើងគាត់នៅឆ្ងាយឲ្យពីខ្ញុំថាជា20គីឡូឯដល់គាត់ទៅរៀននៅសាលាខណ្ឌដឹកអត់ខ្ញុំនៅខាងសុខវិឯងដល់ត្រូវខាងនេះគាត់ទៅមើលតើឃើញស្លឹកយើងបានទទួលពុជពិតគឺព្រះសិគ្រីទ្រង់គង់នៅជាមួយយើងព្រះមានបុរសគឺជាពុជពិតហើយប៉ុន្តែវាអត់បង្កើតអ្វីបានដោយសារអីដោយសារយើងរស់ព្រះបន្ទូលសោះយើងក៏ធ្វើតាមព្រះបន្ទូលសោះយើងក៏ស្ដាប់បង្គាប់ព្រះម្ចាស់សោះធ្វើយ៉ាងម៉េចបើទ្រឹស្ដីពលពលវាថាដើម្បីសម្រេចមហិតា3តោមានការពាក់ព័ន្ធនៅអ្វីខ្លះពុជល្អមានទឹកមានជីមាន3នេះគឺដៃតែល្អឃើញទេបានវាសម្បត្តិទី3តោនទៅ6តោនបាទនេះទ្រឹស្ដីទ្រឹស្ដីកុំនេះវាស្ដីខ្លាំងចឹងយើងក្នុងព្រះម្ចាស់ដូចគ្នាដូចគ្នាយើងបានទទួលពុទ្ធគាត់ហើយបានមានព្រះមានហើយក៏ប៉ុន្តែជីវិតរបស់យើងគឺជីវិតពុទ្ធដែលវាអត់បង្កើតផលផ្លែផ្លែព្រះម្ចាស់សោះបាទព្រះមានបរិសុទ្ធគឺជាពុទ្ធពិតដែលកំពុងតែស្ថិតនៅក្នុងអ្នកជឿពុទ្ធរបស់ព្រះយេស៊ូវគ្រីស្ទគឺជាពុទ្ធដែលមានជីវិតពុទ្ធដែលបង្កើតផលផ្លែគ្រប់ប្រការពូជរបស់ព្រះអង្គម្ចាស់គឺជាពូជដែលមានជីវិតមិនមែនពូជដែលអត់ជីវិតទេពូជដែលត្រូវបង្កើតផលផ្លែគ្រប់ដំណការទាំងអស់មិនថារដូវរងាក្តៅបាទពេលដែលយើងបបាក់ពេលដែលយើងសំណុំនោះទេសំណុំក៏បង្កើតផលផ្លែពេលបាក់ក៏បង្កើតផលផ្លែយល់ទេគាត់គ្រីបូសតតាមនឹងប្រចាំទេគឺបានហ្នឹងតសបាយមកព្រះវិហារបាទ
ដែលពេលអត់សុខចិត្តមានបញ្ហាក្នុងគ្រួសារដូចជាគ្មានអារម្មណ៍ចង់មកព្រះវិហារយល់ទេសុខថាអានេះវាបង្កើតផងដែរគ្រប់ដំណការរបស់នេះវាអត់គ្រប់ដំណការរបស់ទេត្រង់កៅចំពោះមួយខោបីថាអ្នកនោះនឹងបានដូចជាដើមឈើដែលដុះនៅក្បែរផ្លូវទឹកដែលបង្កើតផលតាមដំណការហើយស្លឹកក៏មិនចេះសង្កូនឡើយអាយអ្វីដែលអ្នកនោះធ្វើនោះនឹងរីកចម្រើនឡើងទាំងអស់គ្រឹះតាមចឹងឯងជីវិតគ្រីស្ទបរិស័ទគឺជីវិតដែលដុះនៅក្បែរផ្លូវទឹកគឺជាជីវិតមួយដែលរស់នៅក្នុងព្រះបន្ទូលរបស់ព្រះជាប់ជាប្រចាំការទុកក៏នៅជាប់ក្នុងព្រះបន្ទូលសុខភាពក៏ជាប់ក្នុងព្រះបន្ទូលអត់មានអ្វីដែលរំខានដល់ព្រះបន្ទូលមិនធ្វើអ្វីដែលប្រមចាស់ទុកហាមរកការកដៅ23ថាម៉េចខ1ខ2ព្រះយេហូវ៉ាទ្រង់ជាអ្នកគង្វាលខ្ញុំខ្ញុំនឹងមិនដែលខ្វះអ្វីសោះទ្រង់ឲ្យខ្ញុំដេកសម្រាប់នៅទីមានស្មៅខៀវខ្ចីទ្រង់បងខ្ញុំទឹកក្បែរមកទឹកដែលហូរគ្រឿងគ្រឿងនេះគឺសុខសំដៅទៅលើដែលរស់នឹងព្រះបន្ទូលរបស់ព្រះហើយជីវិតយុវជនអញ្ចឹងសំខាន់បងប្អូនទៅដឹងខ្លួនឯងថាជីវិតនៅពេលដែលបងប្អូនពិបាកនៅពេលបងប្អូនមានបញ្ហាតើបញ្ហានោះដោយសារសេចក្តីជំនឿឬបញ្ហាដោយសារយើងធ្លាក់ក្នុងស្ពីបងបើសិនជាយើងស្ដាប់បង្គាប់ព្រះម្ចាស់ហើយប៉ុន្តែយើងនៅតែជួបប្រទះខ្វះលទ្ធផលទៅព្រះម្ចាស់ទៅបាទបានជាព្រះម្ចាស់មានព្រះបន្ទូលថាម៉េចតបព្រះទ្រង់មិនមែនជាអ្នករវល់គុណដែលទ្រង់នឹងភ្លេចការដែលអ្នករង់គេធ្វើនឹងសេចក្តីស្រឡាញ់ដែលអ្នករង់គ្នាបានសំដាយដល់ព្រះនាមទ្រង់ដែលបានបម្រើគ្រប់បុរសហើយក៏នៅតែបម្រើទៀតនោះទេដូច្នេះយើងស្គប់ចិត្តទៅយើងបាច់ធ្វើការវិធានខ្ញុំធ្វើអញ្ចឹងខ្ញុំបម្រើអញ្ចឹងខ្ញុំដាក់បង្វាយយើងនឹងធ្វើចិត្តដូចជាអន់ពេកខ្ញុំឃើញគិតទេអត់មានដាក់បង្វាយផងមកទៅតែចាំងចិត្តគេដល់គេចេះពោះចេះពោះយើងធ្វើតែមកព្រមធ្វើសោះធ្វើបន្តណាដូចឆ្លាតលើយើងកុំខ្វល់រឿងឆ្លាតធ្វើទៅព្រះម្ចាស់ទ្រង់តបមកលើយើងបាទបើព្រះម្ចាស់មានព្រះថាអ្វីដែលធ្វើព្រះម្ចាស់ទ្រង់ជាតបព្រះម្ចាស់មិនរំលងព្រះអង្គរដ្ឋថាយើងមានគុណទៀតណាគុណដោយសារដោយសារសេចក្តីស្រឡាញ់ព្រះម្ចាស់ទ្រង់ជាព្រះដែលបានផ្ដល់ព្រះគុណដល់យើងវាឯព្រះម្ចាស់បានទៅជាទីប្រពន្ធថាម៉េចតបព្រះទ្រង់មិនមែនជាអ្នករំលងគុណជាតែបណ្ឌិតគុណណានៅគ្រប់ទាំងទង្វើដែលយើងបានធ្វើទេអត់ទេហើយយើងស្គប់ចិត្តចឹងបើតបពេលយើងជឿយើងក៏ថ្លឹងថ្លែងបើយើងមានត្រកំ្វាយខ្វាយព្រះអង្គម្ចាស់អ្នកតន្ត្រីដែលអត់ខ្វាយសោះឬខ្វាយតិចតួចមើលទៅអាចអន់ពេកព្រោះវាចេះណាកុំខ្វល់ពីនឹងខ្ញុំមិនខ្វល់ទោះតែសោះទៅចាប់រាប់ប្រើខួរក្បាលថាជាអ្នកឆ្លាតអីចេះសុំអញ្ជើញចេះទៅបើខ្ញុំធ្វើឲ្យខ្ញុំធ្វើឲ្យទៅខ្វាយព្រះអង្គម្ចាស់គឺចេះជីវិតរបស់យើងគឺម្ចាស់នេះជីវិតពិតនៅក្នុងព្រះម្ចាស់ដែលសោះពូដែលយើងបានធ្វើហើយនៅពេលដែលយើងបានធ្វើព្រះម្ចាស់ក្នុងតតពេលរបស់យើងកើតបាទព្រះម្ចាស់ទ្រង់សពតៃទ្រង់វិញ្ញាណទ្រង់សប្បាយទ្រង់កូននេះគេមិនខ្វល់រឿងអ្នកណាអ្នកណាណាបងប្អូនសាកមើលឥឡូវជាមួយពួកជំនុំតើមើលច្រើនណាបងប្អូនព្រឹកធ្វើព្រឹកមើលខ្លួនឯងតើមើលគេច្រើនទៅឲ្យខុសព្រះម្ចាស់បងប្អូនគិតបងប្អូនមើលក៏ឲ្យមើលគេមើលកាពីវិញដល់ពេលមើលកាពីក៏អង្គប្រាប់ថាធ្វើម៉េចគឺធ្វើអញ្ចឹងតែតើអង្គមើលមនុស្សមិនយូរប៉ុន្មានឆាប់ទេខ្ញុំជួបអស់ហើយឃើញពួកជំនុំពិសេសខ្ញុំទៅក្រៅហ្នឹងណាសត្វតណ្ណមានក៏បន្តែមកត្រូវការប្រាក់ត្រូវការដឹកបាយដើម្បីទិញស្អី20រៀល10រៀលហ្នឹង
គាត់មិនតែងហ្មងគាត់ថាបើគាត់តែងគាត់អន់ពេកទៅនោះមិនដល់តែងសោះបើបងប្រៀបធៀបមិនយកទៅវាយមកស្វាយទេគឺចាំដល់កម្មវិធីខ្ចប់ខ្ចប់នំខ្ចប់សាច់ខ្ចប់អីខ្ចប់អីទៅយកទៅផ្ទះទៅវិញអើយបានគាត់និយាយថាអូហើយសូតាអសូតាពុះបើយើងនិយាយទៅប្រៀបធៀបថាពុះយើងគឺពុះតែអត់ហ៎ប៉ុន្តែគាត់ដាក់ធឹងអញ្ចឹងណាធ្វើអញ្ចឹងពុះជំនឿទីនេះបើខ្ញុំមិនឲ្យយកយកក៏ទួតតែអស់ហើយខ្ញុំមិនទុកធ្វើអីទេចាយចាយទៀតបងប្អូនយកទៅប៉ុនមិនដាល់យកទៅក្នុងពេលវេលាដែលបងប្អូនកំពុងតែញ៉ាំទេអត់ទេហើយបើអ្នកតំណថាមិនឲ្យយកគ្នាមិនដាល់ទៅចាប់បាក់ស្អីទេយើងអរគុណព្រះអង្គតែអញ្ចឹងមិនដឹងរាប់ទេបាទដូច្នេះបើសិនជាយើងមិនយកយើងមើលច្រើនឲ្យយើងគឺគិតធ្វើភាពហោហៀភាពពោពេញយើងភ័យខ្លាចខ្វះបើអញ្ចឹងយើងត្រូវចាយទៅតើទុកនៅទុកឲ្យទៅទុកនំឲ្យខូចបាត់បង់ប្រព័ន្ធរបស់ក្រុមចិត្តបានប្រទីនសម្រាប់ពួកយើងបាទសូមបបន់មើលបទពី2ពេត្រុស2ពេត្រុសខ5ចំពោះ1 2ពេត្រុសចំពោះ1ខ5ហើយដោយហេតុនោះបានជាត្រូវឲ្យអ្នករាល់គ្នាបំថែមឲ្យមានសេចក្តីឧស្សាហ៍បាទដើម្បីឲ្យសេចក្តីទៀងជំនឿបានទៀងត្រង់ឲ្យសេចក្តីទៀងត្រង់បានបំរើឃើញទេនៅពេលដែលយើងមានព្រះវិញ្ញាណនៅពេលដែលយើងបានទទួលពូជល្អហើយប៉ុន្តែបើយើងខ្វះការឧស្សាហ៍ក្នុងការប្រកបថែទាំពូជនឹងបើយើងមិនថែរក្សាមើលបីមិនបាក់ជីមិនស្រោចទឹកខំតស៊ូបាទពលពីប្របាក់អាខាអាទិត្យនេះខ្ញុំមកជួបបងប្អូនហើយពីថ្ងៃអាទិត្យនោះឃើញបងស្រីនេះបងប្អូននេះឈ្មោះយុវជននេះឃើញទឹកមកគាត់ឃើញបញ្ហាគាត់ដូចអត់សូវស្រួលសោះខ្ញុំព្យាយាមថាថ្ងៃអាទិត្យនេះខ្ញុំជួបគាត់ខ្ញុំសាកសួរគាត់ថាគាត់មានបញ្ហាអីតើមានអ្វីសម្រាប់ជួបគាត់បាទអាចិតថាគាត់នៅផ្ទះហើយបងដល់នេះទៅគៀកជាមួយគាត់នោះឯងដែលយើងហុចជីវិតរបស់យើងសួរថាយើងស្រួលទេពីការជិះប្របាក់ដែរប៉ុន្តែសារយើងចាប់ប្រភេទកម្មបាក់យើងគិតពីរឿងកម្មបាក់របស់អ្នកទីនេះបងប្អូនគ្រប់លើចាយចាយអពាកមួយចាំនិយាយថាមនុស្សម្នាក់ដែលខ្លាយទៅជាហៅថាអូបើថានេះទុះដែលនៅក្នុងដែលគេចាប់បានណាដែលគេចាប់បានទុះនឹងត្រូវគេយកទៅដាក់ក្នុងមន្ទីរឃុំឃាំងជាច្រើន50ស្ទះហៅថាអ្នកទុះដែលគេចាប់បានពួកគេហៅថាស្អីអីទៅគេតោះតែគេចាប់បានក្នុងសវរភូមិហ្នឹងឆ្លើយសឹកបាទឆ្លើយសឹកបាទឆ្លើយសឹកអញ្ចឹងឆ្លើយសឹកហ្នឹងគេក្រំតែគេបន្តមិនសម្លាប់ទៅប៉ះគេឲ្យស្លាប់យ៉ាងវេទនាបាទគេដាក់នៅក្នុងគេបដាក់ច្បាប់ជើងច្បាប់ដៃទេគេឲ្យនៅក្នុងជំរុំមួយប៉ុន្តែការឈឺរបួសដែលត្រូវក្របរួចហើយហ្នឹងក៏គេមិនព្យាបាលដែរហើយរីឯមហោបាហាគាត់គេឲ្យចាំលេខរហូតបំផុតណាទេខាងដូច្នេះម្នាក់ម្នាក់គឺអស់សង្ឃឹមរងចាំដល់ថ្ងៃស្លាប់ប៉ុន្តែរីឯមនុស្សម្នាក់នោះគាត់អត់ដូចគេទេគាត់អត់ដូចគេទេគាត់ថាស្លាប់ដូចគ្នាគេក៏ស្លាប់គេក៏ស្លាប់ដែរអញ្ចឹងថ្ងៃនេះបើខ្ញុំនឹងមានដង្ហើមតបខ្ញុំអាចធ្វើអ្វីបានធ្វើតែគាត់ធ្វើមិនទេគាត់តបលើកណាគាត់ខំបដិងបំទឹកដៃហ
ឲ្យចាក់ប៉ោកមួយកសែងមួយដល់ទៅសួរទៅຕົកតែរបស់ដូចគ្នាមិត្តភក្តិគាត់តែខ្ញុំស្មោរគាត់ចាប់បានគាត់យកគាត់យកលើកអាទឹកនឹងកាន់ទឹកតតែតតតតែតតយកទៅបោកទៅតាមកន្លែងគេសម្រាប់រៀនខ្លួនគាត់ទៅលៀនបុកឲ្យគេគាត់ជ្រៀតសរសើរកម្មការអមចាស់ទៀតហើយគាត់ជាអ្នកទុំដូចតែគេដែរឬឯគេដេករងចាំស្លាប់ឯគាត់ក៏អត់ដេករងចាំស្លាប់ដែរអ្វីដែលគាត់ធ្វើបានគាត់ធ្វើគ្រីស្ទមរស័កគឺអញ្ចឹងគឺអញ្ចឹងប៉ុន្តែបើសិនយើងអត់ចេះរស់ទេគឺបានន័យថាវាកងស្លាប់បាត់ទៅធ្វើស្អីទៅកម្រើនណាដេកឲ្យស្លាប់ត្បងទៅវាកងស្លាប់ទេអឺអញក៏ជ្រើសសឹកគេជ្រើសសឹកដែរតែអត់ទេគេគ្រីស្ទមរស័កគឺត្រូវតែបម្រើអង្គចាស់បាទព្រោះយើងត្រូវតែគិតអំពីជីវិតបរិឡោកនេះឯងជីវិតតែខាងមុខទៀតចឹងយើងត្រូវតែបម្រើថ្ងៃនេះឲ្យអស់ពីលទ្ធភាពអ្វីនេះទៀតចឹងយើងត្រូវតែឧស្សាហ៍បាទខົບមួយឲ្យតម្រេះបានចេះអត់សង្កត់ឲ្យស្ដីអត់សង្កត់បានជាប់ជួនឲ្យស្ដីជាប់ជួនបានចេះគោរពប្រតិបត្តិរបស់ព្រះឲ្យស្ដីគោរពប្រតិបត្តិបានចេះរកអានវិជ្ជាបងប្អូនហើយឲ្យស្ដីរាប់អានគ្នាបានសេចក្តីសម្រាប់ថែមទៀតបើបើមានសេចក្តីទាំងនោះចម្រើនឡើងក្នុងចិត្តអ្នករាប់នេះហើយនោះអ្នករាប់គ្នាមិននៅទំនេរនេះឥតផលខាកំណើស្គាល់ព្រះយេស៊ូវជាប្រោកអម្ចាស់នៃយើងរាប់ពីឡើយនេះចឹងនៅពេលដែលយើងបានស្គាល់ប្រោកអម្ចាស់ហើយគឺយើងអត់ចង់ឲ្យការដែលយើងស្គាល់ហើយយើងរស់នៅអត់មានប្រយោជន៍នោះទេអត់ទេគឺយើងត្រូវចេះថែរក្សាគ្នាយើងត្រូវស្រឡាញ់គ្នាបាទទៅវិញទៅមកបាទនៅក្នុង1កុរិនថូសចំពុក2ខ9សេចក្តីដែលភ្នែកមើលមិនដាល់ឃើញត្រជាកមិនដាល់លឺបើចិត្តមិនដាល់លឹកដល់គឺសេចក្តីនោះឯងដែលព្រះបានរៀបចំទុកសម្រាប់ពួកអ្នកដែលស្រឡាញ់ទ្រង់យើងមិនអាចនិយាយបានថាយើងចង់ធ្វើអ្វីស្រេចចិត្តយើងមិនស្ដាប់បង្គាប់ប៉ុន្តែយើងនិយាយថាខ្ញុំស្រឡាញ់ទ្រង់បានទេខ្ញុំស្រឡាញ់ត្រង់ប៉ុន្តែត្រង់ចង់មានព្រះបន្ទូលចង់ប្រាប់ខ្ញុំមកស្ដាប់ទេព្រះអង្គបាទទូបង្គំស្រឡាញ់ត្រង់តែតើធ្វើចឹងវាបង្ហាញពីស្អីអត់ស្រឡាញ់បាត់ទៅហើយវាបណ្ដាលថាស្រឡាញ់ត្រង់ថាស្រឡាញ់ត្រង់ក៏គ្រីស្ទស័ព្ទច្រើនណាស់ថាស្រឡាញ់ត្រង់ណាស់ប៉ុន្តែអត់ស្ដាប់ទេអត់ស្ដាប់អត់ព្រោះទេចង់ធ្វើបីសាច់ចិត្តនេះជាបញ្ហាដូច្នេះជំនឿរបស់យើងនៅពេលដែលយើងស្ដាប់ព្រះគម្ពីរយើងធ្វើឲ្យព្រះអម្ចាស់ជួយសុខទៅយើងនឹងបានទទួលអ្វីដែលភ្នែករបស់យើងមិនដាល់លើឃើញត្រជាមិនដាល់លើហើយចិត្តទឹកមិនដាល់កាប់ដល់គឺស្ដេចនឹងឯងដែលព្រះអម្ចាស់បានរៀបចំទុកសម្រាប់ពួកអ្នកដែលស្រឡាញ់ទ្រង់រៀបចំទុកសម្រាប់ពួកដែលស្រឡាញ់ទ្រង់មិនមែនរៀបចំទុកសម្រាប់ពួកអ្នកដែលមិនស្ដាប់ព្រះគម្ពីរត្រង់មកថាស្រឡាញ់ទ្រង់ព្រោះឯងចិត្តបានទេវាមិនអាចទៅបានទេវាទឹកទៅណាហើយពូនេះគឺជាពូដែលពិសេសពិសាណាស់ប៉ុន្តែយើងអត់ចេះថែរក្សាពូទៅឲ្យបានល្អផងបើធ្វើម៉េចគេបោះសក់ទៅម៉េចដូច្នេះបើសិនជាយើងខ្ជិលយើងអត់ឧស្សាហ៍ទោះបីពូទោះល្អប៉ុណ្ណាក៏ដោយអត់ប្រយ័ត្នដែរតែបើយើងឧស្សាហ៍នោះបើយើងមើលមិនទាន់ឃើញផលផ្លែកបាក៏គង់យើងមានសង្ឃឹមដែរនេះគឺជាជំនឿរបស់យើង
្រពោះទីគឺជាពុទ្ធបិទដូច្នេះពីនៃឯខាងព្រះវិញ្ញាណត្រូវបានបុត្រលុះអស់ខាងក្នុងហើយបង្ហាញពីការអស្ចារ្យដែលកំពុងតែកើតឡើងនៅក្នុងពួកជំនុំរបស់យើងយើងសង្ឃឹមតថ្ងៃណាមួយព្រះអង្គម្ចាស់ទ្រង់ប្រទានប្រកបដល់ពួកយើងទាំងអស់គ្នាបាទអ្វីទាំងអស់ព្រះអង្គម្ចាស់កំពុងតបលើមកយើងហើយពួកយើងនេះគឺព្រះអង្គម្ចាស់ឆ្លើយតបជាបណ្ដាបណ្ដាឆ្លើយណាស់ទៅហើយច្រើនណាស់ទៅហើយហើយយើងសង្ឃឹមថាព្រះអង្គម្ចាស់ទ្រង់ឆ្លើយតបទៅវិញដោយសារយើងដើរជាមួយគ្នាបងប្អូនយើងអត់ដឹងប្រកបតម្រិតឯងទេគឺយើងចង់បានឲ្យបងប្អូនបានទទួលប្រកបគ្រប់គ្នាដូច្នេះគឺយើងត្រូវតែដាស់តឿនគ្នាអបស្ទោគ្នារួមសក់រួមទុកជាមួយគ្នាស្រឡាញ់គ្នាប៉ុន្តែប្រាប់គ្នាអ្វីដែលបងប្អូនកំពុងតែឈរគឺចំណាចំណាចំណាចឹងនេះស្រួលស្ដាប់តែនិយាយកောင်းជាមួយគ្នាថាបើសិនជាបងប្អូនចង់ឃើញកូនបងប្អូនបានបកកពីមកថាជាពុំ17ខ20តែខ្ញុំសូមប្រាប់អ្នករកគ្នាឲ្យបានដឹងថាបានអ្នករកគ្នាមានជំនឿប៉ុនកពពូតតមួយល្អិតអ្នករកគ្នានឹងបញ្ជាទៅក្នុងនោះថាចូលចេញពីទីនេះទៅកន្លែងផ្សេងទៀតទៅក្នុងនោះមុខជាធ្វើតាមអ្នករកគ្នាជាបង្ខំបាទរបស់គ្មានអ្វីដែលអ្នករកគ្នាធ្វើមិនកើតទេគ្មានអ្វីដែលអ្នករកគ្នាធ្វើមិនកើតទេមិនចឹងបើធ្វើមកកើតគឺមានតែអត់មានប្រមចាស់ថាបើយើងមានប្រមចាស់គឺយើងធ្វើការទាំងអស់តាធ្វើការទាំងអស់តាបាទមានមនុស្សជាច្រើនណាស់ដែលគេអួតខ្លួនពីស្នេហ៍ជំនឿរបស់គេជាការពិតពួកគេមិនបានគិតពីអ្វីដែលពួកគេកំពុងតែធ្វើនោះទេចងចាំថាការទាំងអស់ដែលយើងដាំក្នុងជីវិតយើងក៏ដូចជាដីក៏ដូចជាជីវិតអ្នកដទៃដែរយើងនឹងបានផលដែលយើងបានដាំនោះត្រឡប់មកវិញត្បិតបើមិនមានសេចក្តីជំនឿចម្រើនឡើងក្នុងចិត្តអ្នករស់គ្នាហើយត្បិតបើមានសេចក្តីជំនឿចម្រើនឡើងក្នុងចិត្តអ្នករស់គ្នាហើយនោះអ្នករស់គ្នាមិននៅទំនេរឬអត់ផលខាងឯដំណើរស្គាល់ព្រះយេស៊ូវជាព្រះអម្ចាស់នៃយើងរស់គ្នាបាទដូចជាបានមើលក្នុងពីហេព្រើរចំពោះអរមួយខប3នឹងទីពេត្រុសបាទគាត់ពីពេត្រុសយើងមើលអំពីជាមួយគ្នានៅក្នុងបទគម្ពីរកិច្ចការបញ្ចប់ចំពោះ20ខ24ផងក៏បានថាប៉ុន្តែនោះមិនអំពលអ្វីដល់ខ្ញុំទេខ្ញុំក៏បញ្ចប់ក៏បញ្រប់ជីវិតនេះទុកជារបស់ពិសេសដល់ខ្ញុំតែឲ្យតែខ្ញុំបាត់បង់ហើយការរត់ប្រណាំងរបស់ខ្ញុំដល់ជាដៃអមរចុះបញ្ហាគ្រប់ទាំងដែលខ្ញុំបានលើកឡើងតែបងបញ្ហាមានមែននៅក្នុងជីវិតយើងទាំងអស់គ្នានេះកំពុងតែរំលឹកថានេះប៉ុន្តែប្រមាសាវិពលគាត់ចង់និយាយថាគ្រប់ទាំងបញ្ហាទាំងនោះមិនជាអំពលអ្វីដល់ខ្ញុំទេខ្ញុំក៏មិនរកជីវិតនេះຕົកជារបស់ពិសេសដល់ខ្ញុំដែរវាតម្លៃសំខាន់ប្រកបគឺជីវិតហើយហើយបើគាត់ចង់និយាយថាជីវិតនេះក៏អត់សំខាន់សម្រាប់គាត់ដែរសំខាន់សម្រាប់គាត់ធ្វើយ៉ាងម៉េចគឺអត់គ្រប់តែកិច្ចការងារដែលគាត់ត្រូវធ្វើគឺប្រមចាស់ក្នុងសពតីបើត្រង់សពតីក៏វាប៉ះពាល់ជីវិតគាត់រកថាជីវិតនេះក៏អត់សំខាន់ដែរគាត់សំខាន់គឺជីវិតដែលធ្វើឲ្យទៅតាមមកផុតទេរបស់ប្រមចាស់នោះគឺជីវិតសំខាន់
អរគុណព្រះអង្គសូមអរគុណសម្ដេចចិត្តដើម្បីថាចុះប្រមចាស់ពីសួយក៏អរគុណព្រះអង្គសម្រាប់ពេលវេលានេះដែលប្រមចាស់បានអ្នកពេលវេលាដើម្បីក៏បានចូលប្រមចាស់ដើម្បីត្រង់ត្រាប់ស្ដាប់គ្រប់ទាំងប្រតូររបស់ព្រះម្ចាស់ដែលលើកទឹកចិត្តកំសាន្តកូនក្នុងពេលវេលានេះកូនសង្ឃឹមទុកចិត្តនឹងជឿជាក់ថាព្រះម្ចាស់ទ្រង់ស្រឡាញ់ពួកខ្ញុំនេះព្រមទ្រង់នឹងប្រើប្រាស់ពួកខ្ញុំនេះប្រែក្លាយទៅជាពួកខ្ញុំមួយដែលមានសកម្មភាពរស់រវើកក្នុងការបម្រើនឹងអរដូច្នេះកូនសូមថ្វាយអាការស្ដាប់ព្រះបន្ទូលដ៏ស្រីអំណរក្នុងពេលវេលានេះដែលនៅព្រះបរមនាមព្រះម្ចាស់គ្រីស្ទអាមែន